สำหรับไม่เรียนดับบงนี้ที่ยมเลือกจะจำหน่อยปีดับใบประหารจะออกเนี่ยเบลล์เอโอแค่ชาปาจีซีซีสุดท้ายจะออกเนี่ยยมเรียนใช้ยังนี่คือชีวิตเอาดับบงในการเรียนดับล้างคอมพิวเตอร์ดักลวนไอสำหรับไม่เรียนดับบงนี้ที่ยมเลือกจะจำหน่อยปีดับใบประหารจะออกเนี่ยได้จำหน่อยที่มุ้ยแต่ต้องจมูกนังกาจะเรียนมาดับบอสไอตรมตรจมูกนังซีวิวហើយចំណុចទី2តកតងជាមួយនឹងការដាក់ CPU ចូលទៅកាន់ socket នៃ motherboard អញ្ចឹងកុំឲ្យអ្នកអស់នេះតន្ទឹងចាំយូរយើងចូលមកកាន់ចំណុចទី1ការជ្រើសរើសយក motherboard ឲ្យសមស្របជាមួយនឹង CPU ត្រង់ចំណុចនេះអ្នកទាំងអស់គ្នាត្រូវដឹងថាតើអ្នកទាំងអស់គ្នាជ្រើសរើសយក CPU AMD ឬក៏ Intel ដោយសារ CPU ទាំងពីរនេះគឺប្រើប្រាស់នៅ motherboard ខុសគ្នាមានន័យថា CPU Intel យើងត្រូវជ្រើសរើសយក motherboard ដែល support ជាមួយនឹង CPU IntelCPU AMD យើងត្រូវជ្រើសរើសយក motherboard ដែល support ជាមួយនឹង CPU AMD ចំពោះ CPU ទាំងពីរនេះគឺវាមានលក្ខណៈខុសគ្នាត្រង់ CPU Intel គឺវាអត់មានជើងទេរីឯ CPU AMD គឺវាមានជើងទូទូចហើយ motherboard ដែលប្រើប្រាស់ជាមួយនឹង CPU ទាំងពីរនេះក៏វាមាន socket ខុសគ្នាដែរសម្រាប់មេរៀននេះគឺខ្ញុំជ្រើសរើសយក CPU Intel យកមកបង្ហាញអ្នកទាំងគ្នាដែលក្នុងដៃរបស់ខ្ញុំនេះគឺជា CPUIntel Core i5 ចំនួនទី10ដែលលេខម៉ូដែលរបស់វាគឺ 1400F វាមាន6ខ12 thread ចំណុចមួយទៀតអ្នកនរអគ្នាត្រូវដឹងតកតងជាមួយនឹង motherboard ដែល support ជាមួយនឹង CPU Intel រាល់ CPU Intel ពីរចំនួនគឺវាផ្លាស់ប្ដូរនៅ motherboard ម្ដងឧទាហរណ៍ថា CPU Intel ចំនួនទី8និងចំនួនទី9គឺវាប្រើប្រាស់ motherboard ដូចគ្នាបានរីឯ CPU Intel ចំនួនទី10និងទី11គឺវាប្រើប្រាស់នៅ motherboard ផ្សេងអញ្ចឹងអ្នកនរអគ្នាគឺមិនអាចប្រើប្រាស់ motherboard ដែល support ជាមួយនឹង CPU ចំនួនទី8និងចំនួនទី9នៃ Intel យកទៅដាក់ជាមួយនឹង CPU Intel ចំនួនទី10ឬក៏ទី11បាននោះទេអញ្ចឹងត្រង់ចំណុចហ្នឹងគឺអ្នកនរអគ្នាត្រូវតែចំណាំចូលមកកាន់ចំណុចទី2តកតងជាមួយនឹងការដាក់ CPU ចូលទៅកាន់ socket ក្នុងមេរៀននេះដូចខ្ញុំបានបញ្ជាក់គឺខ្ញុំជ្រើសយក CPU Intel ជាមួយនឹង motherboard ដែល support ជាមួយនឹង CPU Intel យកមកបង្ហាញអ្នកនរអគ្នាចំពោះ motherboard ដែលខ្ញុំបង្ហាញអ្នកនរអគ្នាគឺជា motherboard របស់ក្រុមហ៊ុន MSI B460M Mota Wi-Fi ដែល motherboard នេះគឺវាមាន Wi-Fi មកស្រាប់អញ្ចឹងរបៀបនៃការដាក់ CPU Intel ចូលទៅកាន់ socket នៃ motherboard MSI នេះជាដំបូងអ្នកនរអគ្នាត្រូវស្វែងរកចំណុចសម្គាល់ដែលវាដាក់ជានិមិត្តសញ្ញាត្រីកោណដែលនិមិត្តសញ្ញាត្រីកោណនេះមាននៅលើ CPU ក៏ដូចជាមាននៅលើ socket នៃsocket នៃ motherboard នេះផងដែរអញ្ចឹងអ្នកនរអគ្នាត្រូវស្វែងរកចំណុចចំណាំកន្លែងត្រីកោណហ្នឹងហើយបន្ទាប់មកអ្នកនរអគ្នាត្រូវទាញកលឹះដែកមួយវែងហ្នឹងទាញចេញមកដើម្បីបើកសន្ទះនៃ socket ហ្នឹងបន្ទាប់មកអ្នកនរអគ្នាត្រូវដាក់CPU ចូលទៅកាន់ប្រឡោះ socket ហ្នឹងដែលថ្នមដោយសារខាងក្រោមនៃ socket ហ្នឹងគឺវាមានជើងដែកឆ្មាពីព្រោះបើសិនជាយើងដាក់មិនថ្នមទេវាអាចមានប៉ះពាល់ជាមួយនឹងជើងហ្នឹងចំណាំគឺអ្នកនរគ្នាត្រូវដាក់ CPU ត្រង់ចំណុចត្រីកោណឲ្យត្រូវនឹងចំណុចត្រីកោណនៅលើ socket motherboard ពេលដែលយើងដាក់ត្រឹមត្រូវហើយយើងទាញកលឹះហ្នឹងចូលយើងទាញកលឹះហ្នឹងបិទលើ CPU ហ្នឹងហើយទាញកលឹះខ្ទាស់វាទៅជាការស្រេចអូខេអញ្ចឹងនេះគឺជាមេរៀនដំបូងនៃការដំឡើងកុំព្យូទ័រដល់ខ្លួនឯងសម្រាប់ចំណុចទាំងពីរហ្នឹងគឺចំណុចទី1តាក់ទងជាមួយនឹងការជ្រើសយក motherboard ហើយចំណុចទី2តាក់ទងជាមួយនឹងការដាក់ CPU ចូលទៅកាន់ socket អញ្ចឹងនេះគឺជាមេរៀនដំបូងដើម្បីបង្ហាញទៅកាន់អ្នកនរគ្នាអូខេអញ្ចឹងអរគុណច្រើនសម្រាប់វីដេអូមួយនេះហើយបើសិនជាមានកំហុសឆ្គងអីសូមមេត្តាអធិស្ឋានផងហើយបើសិនជាអ្នកនរគ្នាចូលចិត្តវីដេអូមេរៀននេះcomplete ជួយ like ជួយ subscribe ហើយក៏ដូចជាជួយ share ផងអរគុណច្រើន bye bye